សុស្ដីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីពលរដ្ឋមានដោយពុនសុភ័ណ្ឌរដ្ឋមន្ត្រីក្រសួងបរិស្ថានក្រុងពង្រីកដែនអភិរក្សមួយលានប្រាំសែនហិកតាទៀតGlobal Witness លើកឡើងថាវេទិកាសេដ្ឋកិច្ចពិភពលោកមិនគួរឲ្យលោកហ៊ុនសែនបង្កើតវេទិកាទាក់ទាញការវិនិយោគក៏ចូលបបដូរនីតិវិធីដោះស្រាយបណ្ដឹងសន្និសីទកថាចុងក្រោយរបស់លោកអូបាម៉ានៅក្នុងនាមជាប្រធានាធិបតីអាមេរិកវិបត្តិនយោ
ដែលមានការប្រកាសថាជាតំបន់អភិរក្សធនធានធម្មជាតិនីរុស្សីថ្ងៃប្រហ័ននេះលោកសៃសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានបង្ហើបឲ្យដឹងពីគម្រោងដាក់បញ្ចូលតំបន់ធម្មជាតិចំនួន 1,500 ហិកតាទៀតជាតំបន់អភិរក្សប្រសិនបើគម្រោងនេះក្លាយជាការពិតតំបន់អភិរក្សនៅកម្ពុជាដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថាននឹងមានចំនួនសរុបទាំងអស់ជាង 7លានហិកតា អមរជនាជួនព័ត៌មានក្រសួងបរិស្ថានក្រុងដាក់បញ្ចូលតំបន់ធម្មជាតិទំហំ1លានហិកតាកន្លះទៀតទៅក្នុងតំបន់អភិរក្សរបស់ខ្លួននេះគឺជាការអះអាងរបស់លោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននៅក្នុងសនសុខកាសែតនៃពិការការពារនិងអភិរក្សធនធានធម្មជាតិនៅទីស្តីការក្រសួងបរិស្ថានថ្ងៃទី15ខែមករានេះយ៉ាងណាក៏ដោយលោករដ្ឋមន្ត្រីបានបង្ហើបឲ្យដឹងថាតំបន់ធម្មជាតិប្រមាណ1លានហិកតាកន្លះនេះមានទីតាំងនៅក្នុងខេត្តណានៅ
ជាដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថាននិងមានចំនួនសរុបទាំងអស់ជាង7លានហិកតាព្រោះថាសព្ថ្ងៃនេះក្រសួងបរិស្ថានមានតំបន់អភិរក្សនិងតំបន់ធនធានធម្មជាតិ43កន្លែងកិច្ចជាផ្ទៃដីប្រមាណ6លានហិកតានៅក្នុងដៃរួចសាយទៅហើយអង្គការសង្គមស៊ីវិលធ្វើការលើបញ្ហាបរិស្ថានបានលើកឡើងថាដើម្បីការពារតំបន់ធនធានធម្មជាតិដែលមានផ្ទៃដីធំធេងបែបនេះរដ្ឋាភិបាលត្រូវបង្កើនថវិកាបន្ថែមដើម្បីពង្រឹងការគ្រប់គ្រង
ដែលមានចំនួនប្រមាណ 1,290 ករណីត្រូវបានសមត្ថកិច្ចរាជធានីខេត្តបងក្រាបបានដោយកិច្ចចាប់តាំងពីថ្ងៃទី 20 ប្រាំមួយខែធ្នូឆ្នាំ 2015ដល់ថ្ងៃទី 20 ប្រាំខែធ្នូឆ្នាំ 2016លទ្ធផលនេះមានការថយចុះតិចតួចធៀបនឹងឆ្នាំ 2015ដោយថយចុះពីករណីនិងខាត់ខ្លួនជនសង្ស័យបញ្ជូនទៅតុលាការចំនួន 118នាក់នៅក្នុងនោះអនិច្ចជនដល់ 2នាក់និងជនបរទេសសញ្ជាតិផ្សេងគ្នាចំនួន 8នាក់ យោងតាមរបាយការណ៍ដែលចេញផ្សាយដោយគេហទំព័រនគរបាលជាតិនៅថ្ងៃទី 15 ខែមករានេះជនរងគ្រោះចំនួន 700នាក់នៅក្នុងនោះអាយុក្រោម15ឆ្នាំចំនួន 47នាក់ត្រូវបានជួយសង្គ្រោះនិងបញ្ជូនទៅកាន់មន្ទីរសង្គមកិច្ចអង្គការក្រៅរដ្ឋាភិបាលនិងក្រុមគ្រួសាររបស់ពួកគេវិញ ចំណែកអង្គការអន្តរជាតិ Global Witness បានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាវេទិកាសេដ្ឋកិច្ចពិភពលោកដែលកំពុងតែរៀបចំធ្វើនៅក្នុងទីក្រុងDavos ប្រទេសស្វីសមិនគួរណាអនុញ្ញាតឲ្យលោកនាយករដ្ឋមន្ត្រីកម្ពុជាធ្វើជាម្ចាស់វេទិកាមួយដើម្បីទាក់ទាញវិនិយោគិនបរទេសនោះឡើយជាប្រតិកម្មតបអ្នកនាំពាក្យរដ្ឋាភិបាលបានហៅការលើកឡើងរបស់អង្គការអន្តរជាតិនេះថាជាសម្ដីរបស់ជនពាលយើងស្ដាប់វ៉ាន់សុគន្ធា
ក្លុបរវីណេសបានលើកឡើងថាវេទិកាអន្តរជាតិពិភពលោកនៅក្នុងទីក្រុងដាវ៉ូប្រទេសស្វីសមិនគួរអនុញ្ញាតឲ្យលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែនរៀបចំវេទិកាមួយក្នុងបំណងទាក់ទាញការវិនិយោគថ្មីៗពីបរទេសនោះទេបើតាមក្លុបរវីណេសកិច្ចប្រជុំរបស់វិរៈជនលើផ្នែកហិរញ្ញវត្ថុនេះមិនគួរណាផ្ដោតវេទិកាដល់ជនប្រជាដើម្បីស្វែងរកដៃគូវិនិយោគអន្តរជាតិឡើយ លោកស្រីអាលីហារីសនទីប្រឹក្សាផ្នែកទំនាក់ទំនងរបស់អង្គការក្លូបាល់វីណេសបាននិយាយថាវាមិនមែនជារឿងចម្លែកទេដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្យាយាមលួងលោមអ្នកសម្បូរទ្រព្យសម្បត្តិនៅក្នុងទីក្រុងដាវ៉ូនូគាត់នឹងក្រុមគ្រួសាររបស់គាត់បានក្តោបក្តាប់យ៉ាងណែននៅសេដ្ឋកិច្ចកម្ពុជាដែលការវិនិយោគថ្មីៗអាចនឹងចូលទៅក្នុងហោប៉ៅរបស់ពួកគេ លោកស្រីអាលីហារីសនបានបន្តទៀតថាអង្គការក្លូបាល់វីណេសបានបង្ហាញរួចមកហើយនៅសមាជិកក្រុមគ្រួសាររបស់លោកហ៊ុនសែនដែលជាប់ទាក់ទងទៅនឹងក្រុមហ៊ុនបរទេសធំៗមួយចំនួនដូច្នេះអ្នកវិនិយោគឬក្រុមហ៊ុននានាដែលសម្លឹងមើលការរុស៊ីនៅក្នុងប្រទេសកម្ពុជាគួរតែគិតដោយប្រុងប្រយ័ត្នអំពីហានិភ័យលើផ្នែកផ្លូវច្បាប់ហិរញ្ញវត្ថុនិងកិត្តិយសនៃការរុស៊ីនៅក្នុងបរិយាកាសដែលពលកោះហ្វក់បែបនេះ លោកផៃជីផានអ្នកនាំពាក្យរដ្ឋាភិបាលបានចាត់ទុកការលើកឡើងរបស់អង្គការក្លូបាល់វីណេសនេះថាជាសម្ដីរបស់ជនពាលនិងបិសាចអន្តរជាតិដែលតែងតែញុះញង់និងប្រឌិតខុសពីការពិតលោកផៃជីផានបានបញ្ជាក់ថាកម្ពុជាទទួលបានការគោរពនិងឃើញថាជាខ្លាសេដ្ឋកិច្ចមួយប្រចាំអាស៊ានដែលមានផលិតផលសរុបក្នុងស្រុកក្នុងរង្វង់ជាង7%ក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះកម្ពុជាក៏ជាទិសដៅដ៏អ្នកបណ្ដាទុនអន្តរជាតិដែលមានភាពកក់ក្ដៅន
ដែលបានធ្វើឡើងក្នុងឱកាសបុណ្យឆ្នាំថ្មីដែលបានឆ្លងកាត់ការប្រកាសអាសន្នរបស់លោកនាយករដ្ឋមន្ត្រីដែលកាត់ចែងពីប្រជារាស្ត្រខ្មែរដែលលោកទទួលបានការគោរពនិងកោតសរសើរពីសំណាក់អន្តរជាតិចំពោះការដឹកនាំដ៏រស់រវើកនិងចំទឹកដៃគឺសន្តិភាពស្ថិរភាពនិងវិបលភាព សមាជិកថាសេចក្តីថ្លែងការណ៍របស់អង្គការសហជាតិGlobal Vietnamese បានធ្វើឡើងចំពេលដែលនាយករដ្ឋមន្ត្រីកម្ពុជាកំពុងចូលរួមនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងទីក្រុងដាវូសប្រទេសស្វីសនៅទីនោះលោកនាយករដ្ឋមន្ត្រីខ្មែរក៏បានធ្វើវេទិកាលើកឡើងពីកាលានុវត្តភាពនៅកម្ពុជាដើម្បីទាក់ទាញអ្នកវិនិយោគបរទេសពិចារណាមកវិនិយោគនៅក្នុងប្រទេសកម្ពុជាផងដែរ អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាថ្មីម្ដងទៀតបានសម្រេចនៅថ្ងៃទី15ខែមករានេះលើកលែងទោសទណ្ឌចំពោះសហគ្រាសណាដែលស្ម័គ្រចិត្តចូលខ្លួនមកកែតម្រូវបញ្ជីគណនីនិងលិខិតប្រកាសពន្ធឡើងវិញយ៉ាងតិចរយៈពេល3ឆ្នាំថយក្រោយឲ្យបានមុនថ្ងៃទី1ខែមេសាឆ្នាំ2017ការប្រកាសរបស់អគ្គនាយកដ្ឋានពន្ធដារដូចនេះបានធ្វើឡើងខណៈពេលដែលសហគ្រាសមួយចំនួនដែលមានបញ្ហាលើបញ្
ចំណែកអង្គការដំឡាភីបអន្តរជាតិនឹងចេញផ្សាយរបាយការណ៍អំពីសន្ទុះនៃការយល់ឃើញអំពីអំពើពុករលួយលើកទី22របស់ខ្លួននៅថ្ងៃពុធទី25មករាខាងមុខនៅវេលាម៉ោង11ព្រឹកនៅក្នុងទីក្រុងភ្នំពេញ សន្ទុះនៃការយល់ឃើញអំពីអំពើពុករលួយនេះគឺជាសញ្ញាករឈានមុខគេដែលចងអល់បង្ហាញពីទំហំនៃអំពើពុករលួយនៅក្នុងវិស័យសាធារណៈតាមប្រទេសនីមួយៗដែលមានចេញផ្សាយនៅក្នុងមួយឆ្នាំម្ដង កណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចបដូរនីតិវិធីដោះស្រាយបណ្ដឹងពីសវនការជាសាធារណៈទៅជាសវនការសង្ខេបចាប់ពីថ្ងៃទី15មករានេះនៅក្នុងនេះកោជបក៏ពិនិត្យទៅលើប្រភេទនៃពាក្យបណ្ដឹងដែរប្រសិនបើបណ្ដឹងនោះតាក់ទងទៅនឹងច្បាប់ដែលមានចែងស្រាប់កោជបនឹងដោះស្រាយតាមរយៈសវនការសង្ខេបប៉ុន្តែប្រសិនបើបណ្ដឹងនោះតាក់ទងទៅនឹងអង្គហេតុដែលត្រូវការព័ត៌មានបន្ថែមនឹងដោះស្រាយតាមរយៈសវនការសាធារណៈយើងស្
ដោយសារថ្នាក់ទៅជាសាវនាការសង្ខេបត្រូវបានកោចបោះលើកបង្ហាញនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីការដោះស្រាយបណ្ដឹងតាមរយៈសាវនាការសង្ខេបនិងចាប់អនុវត្តនៅថ្ងៃទី15មករានេះហើយនីតិវិធីដោះស្រាយបណ្ដឹងតាមរយៈសាវនាការសង្ខេបដោះស្រាយតែទៅលើចំនួនរឿងពាក់ព័ន្ធនឹងអង្គច្បាប់នោះវានឹងមានដំណើរភាពប៉ុន្តែប្រសិនបើបណ្ដឹងនោះទាក់ទងទៅនឹងអង្គហេតុដែលចាំបាច់ត្រូវការស៊ើបអង្កេតនិងរកព័ត៌មានបន្ថែមគឺកោច
ក៏ច្បាប់បានចំនួនចម្រាស់ទៅលើពាក្យបណ្ដឹងចំនួន ក្រុមថ្ងៃទី16មករាក៏ច្បាប់បានទទួលពាក្យបណ្ដឹងសរុបចំនួន136ពាក្យបណ្ដឹងដោះស្រាយបានចំនួន30ពាក្យបណ្ដឹងតាមរយៈសវនាការជាសាធារណៈ 3 ថ្ងៃកន្លងមកនេះដែលការចំនួនជំរះត្រូវបានបញ្ចប់ដោយយប់ជ្រៅនោះក៏ច្បាប់នឹងមិនទាន់លុបឈ្មោះប្រជាប្រដ្ឋណាម្នាក់ចេញពីបញ្ជីឈ្មោះបោះឆ្នោតដំបងនៅឡើយទេ ទន្ទឹមនឹងនេះក៏ត្រឹមថ្ងៃទី15មករាម្សិលមិញក៏ច្បបបានដោះស្រាយពាក្យបណ្ដឹងចំនួន31បណ្ដឹងនៅក្នុងចំណោមបណ្ដឹងសរុប138បណ្ដឹងដែលបានប្តឹងតវ៉ាមកកាន់ក៏ច្បបចំណែកនៅថ្ងៃទី19មករាឆ្នាំ2017នេះក៏ច្បបនឹងបន្តដោះស្រាយបណ្ដឹងចំនួន23បណ្ដឹងបន្ថែមទៀតលោកហងពុទ្ធានិងនាំពាក្យក៏ច្បបបានឲ្យដឹងនៅថ្ងៃទី19មករានេះថាក៏ច្បបទទួលបានពាក្យបណ្ដឹងសរុប136បណ្ដឹងនៅក្នុងចំណោមបណ្ដឹងជា
ងមិនសះជារហូតដល់ថ្ងៃទី27ខែមករាឆ្នាំ2017មុនពេលក្រុមប្រឹក្សាធម្មនុញ្ញជាអ្នកដោះស្រាយបន្តទៀតដែលមានរយៈពេល10ថ្ងៃនៅក្នុងការដោះស្រាយជាសនីមកជំនាញជួនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាមនយោបាយពីតុលាការក្រុងស៊ីអ៊ូលនៅព្រឹកថ្ងៃប្រហោះនេះបានបដិសេធមិនធ្វើតាមសំណើរបស់រដ្ឋអាជ្ញាកូរ៉េខាងត្បូងដែលបានដាក់ពាក្យសុំឲ្យតុលាការចេញដីកាចាប់ឃុំខ្លួនអគ្គនាយករងក្រុមហ៊ុន Samsung លោកលីជាយងកូនប្រុសរបស់ម្ចាស់ក្រុមហ៊ុន Samsung ត្រូវបានរដ្ឋអាជ្ញាចោទប្រកាន់នៅក្នុងនាមជាឧក្រិដ្ឋជនសង្ស័យនៅក្នុងរឿងអាស្រូវពុករលួយរំលោភអំណាចដែលមានជាប់ពាក់ព័ន្ធផងដែរលោកស្រីប្រធានាធិបតីតាគុនហេសូមស្ដាប់ឈៀងបុប្ផាក្រុមហេតផលថាខ្វះផុសតាំងគ្រប់គ្រាន់តុលាការកូរ៉េខាងត្បូងបានទាត់ចោលសំណើរបស់រដ្ឋអាជ្ញាដែលសូមឲ្យតុលាការចេញនាយកាចាប់ខ្លួនអគ្គនាយករងក្រុមហ៊ុន Samsung គឺលោកលីជាយុងអ្នកនាំពាក្យរបស់រដ្ឋអាជ្ញាកូរ៉េខាងត្បូងបានសម្ដែងការសោកស្ដាយនៅក្រោយការបដិសេធរបស់តុលាការក៏ប៉ុន្តែបានអង្គថាមហាអយ្យការនឹងចាត់វិធានការចាំបាច់នៅពេលខាងមុខហើយនឹងនៅតែបន្តការងារស៊ើបអង្កេតដោយគ្មានងាករេនៅក្នុងរឿងអាស្រូវប្រព្រឹត្តពុករលួយដ៏ធំមួយនៅកូរ៉េខាងត្បូងអគ្គនាយករងនឹងជាកូនប្រុសរបស់ថៅកែក្រុមហ៊ុនយ៉ាក់ Samsung លោកលីជាយុងបានស្ថិតនៅក្នុងមណ្ឌលឃុំខ្លួនអស់18ម៉ោងនៅថ្ងៃពុធដើម្បីរងចាំការសម្រេចរបស់តុលាការនៅថ្ងៃប្រហោះនេះក្រុមហ៊ុន Samsung បានចេញសេចក្តីថ្លែងការណ៍កោតសរសើរតុលាការដែលបានសម្រេចមិនបើកផ្លូវឲ្យមានការចាប់ខ្លួនលោកលីជាយុងតាមអ្នកវិភាគមួយចំនួនតុលាការក្រុងស៊ីអ៊ូលមិនបានអនុញ្ញាតឲ្យគេចាប់ឃុំខ្លួនអគ្គនាយករងក្រុមហ៊ុន Samsung ដោយសារតែគេខ្លាចថាការចាប់ខ្លួនអនាគតថៅកែ Samsung នេះនឹងអាចជះផលប៉ះពាល់អាក្រក់ទៅលើសេដ្ឋកិច្ចរបស់កូរ៉េខាងត្បូងសម្រាប់សាស្ត្រាចារ្យឆយឆាងយុលចម្លើយបិទផ្លូវរបស់តុលាការកូរ៉េខាងត្បូងនឹងបង្កជាឧបសគ្គផងដែរដល់ក្រុមអ្នកស៊ើបអង្កេតកូរ៉េខាងត្បូងពីព្រោះថាបើសិនជាអគ្គនាយករងក្រុមហ៊ុន Samsung ត្រូវចាប់ឃុំខ្លួននោះគេនឹងងាយស្រួលក្នុងការសួរចម្លើយហើយនឹងអាចប្រមូលភស្តុតាងបន្ថែមដើម្បីកសាងសំណុំរឿងចោទប្រកាន់ផងដែរលោកស្រីប៉កុនហេកាលពីដើមខែធ្នូលោកស្រីប្រធានាធិបតីកូរ៉េខាងត្បូងត្រូវបានសភាបោះឆ្នោតទម្លាក់ចេញពីតំណែងដោយសារតែរឿងអាស្រូវពុករលួយរំលោភអំណាចដែលបង្កឡើងដោយឆយសុនស៊ីលនៅក្នុងវ័យ48ឆ្នាំលោកលីជាយុងកូនប្រុសអគ្គនាយកក្រុមហ៊ុន Samsung ត្រូវបានរដ្ឋអាជ្ញាជាប់សង្ស័យថាបានផ្ដល់លុយជាង36លានដុល្លារអាមេរិកទៅឲ្យមូលនិធិរបស់លោកស្រីឆយសុនស៊ីលមិត្តជិតស្និទ្ធរបស់លោកស្រីប៉កុនហេជាថ្នូរទៅនឹងអន្តរាគមន៍របស់វិមានប្រធានាធិបតីនៅក្នុងដំណើរការច្របាច់ចូលគ្នាដ៏ចម្រុងចម្រាស់នៃក្រុមហ៊ុនសាខា2របស់ Samsung នៅក្នុងសវនកម្មកាលពីថ្ងៃពុធអគ្គនាយករង Samsung បានអង្គថាដោយរងការដាក់សម្ពាធខ្លាំងពីលោកស្រីប្រធានាធិបតីប៉កុនហេក្រុមហ៊ុន Samsung បានផ្ដល់វិភាគទានមែនទៅឲ្យមូលនិធិរបស់ឆយសុនស៊ីលក៏ប៉ុន្តែក្រុមហ៊ុនគ្មានបានគិតរំពឹងចង់បានអ្វីតបស្នងវិញនោះទេតាមអនាគតមេដឹកនាំកម្ពុជារបស់ Samsung ខ្លួនកំពុងតែជាប់ផងជាជនរងគ្រោះនៃសង្គ្រាមរបស់អ្នកនយោបាយនៅកូរ៉េខាងត្បូងតែប៉ុណ្ណោះអំណាចអំណាងដែលពិបាកនឹងបញ្ចុះបញ្ចូលរអាញាក្រលខាងត្បូងឲ្យជឿសុខចិត្តលះបង់ចោលនៅបាត់ចោលប្រកັນ
ជាងនេះមកនិយាយពីសហរដ្ឋអាមេរិកនៅថ្ងៃពុធទី15មករាម្សិលមិញលោកបារ៉ាអូបាម៉ាបានផ្ដល់សន្និសីទសារព័ត៌មានចុងក្រោយនៅក្នុងនាមជាប្រធានាធិបតីសហរដ្ឋអាមេរិកលោកបានបង្ហាញជំហរថាលោកមិននៅស្ងៀមទេប្រសិនបើមានបញ្ហាប៉ះពាល់តម្លៃសហរដ្ឋអាមេរិកតម្លៃប្រជាជនអាមេរិកនៅក្នុងអាណត្តិគ្រប់គ្រងរបស់លោកដូណាល់ត្រាំលោកត្រាំត្រូវស្បាត់ចូលកាន់តំណែងប្រធានាធិបតីថ្មីនៅថ្ងៃទី20មករាស្អែកនេះយោងតាមអ
ប្រទេសមួយចំនួននៃសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទីនេះ ប្រទេសមួយចំនួននៃសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាងលិចបានប្រកាសនៅថ្ងៃប្រហ័សនេះថាគេបានត្រៀមខ្លួនរួចហើយដើម្បីធ្វើអន្តរកម្មយោធានៅក្នុងប្រទេសកម្ពុជាប្រសិនបើប្រធានាធិបតីអះអាងអំណាចរបស់ប្រទេសនេះនៅតែក្រាញមិនព្រមចុះចេញពីអំណាចជាបុផាជូនព័ត៌មានពិសា នៅកម្ពុជាអសនវិទ្យាទីអលោកប្រធានាធិបតីយ៉ាយ៉ាចាមេសដែលចេញពីអំណាចដោយសន្តិវិធីនោះត្រូវចាប់នៅថ្ងៃប្រហ័សថ្ងៃដែលប្រធានាធិបតីឆ្នាំឆ្នោតថ្មីត្រូវស្បាត់ចូលកាន់តំណែងនៅកម្ពុជាបណ្ដាប្រទេសសមាជិកសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាងលិចសេដាវបានប្រកាសហៅថាគេនឹងប្រើកម្លាំងយោធាអន្តរាគមន៍នៅក្នុងវិបត្តិនយោបាយកម្ពុជាប្រសិនបើលោកចាមេសនៅតែមិនព្រមចុះចេញពីតំណែង កម្ពុជាដែលធ្លាប់ស្នើក្រោមអាណានិគមរបស់អង់គ្លេសនិងមានប្រជាជនរស់នៅពីលានអ្នកកំពុងតែស្គាល់វិបត្តិនយោបាយធ្ងន់ធ្ងរដោយសារតែប្រធានាធិបតីអស់អាណត្តិបដិសេធមិនប្រគល់អំណាចទៅឲ្យប្រធានាធិបតីឆ្នាំឆ្នោតបណ្ដាប្រទេសសមាជិកសហគមន៍សេដាវបានលុបដៃអន្តរាគមន៍ដោយបានបើកការចរចាមិនបានសម្រេចអស់ជាមួយខែនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួន សហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាងលិចបានប្រកាសហៅថាចាប់ពីថ្ងៃនេះតទៅគេទទួលស្គាល់ទៅលោកអាដាម៉ាបារ៉ូជាប្រធានាធិបតីសហរដ្ឋអាមេរិកនៅសប្តាហ៍នេះនីជេរីយ៉ាដែលកំពុងតែដឹកនាំសហគមន៍សេដ្ឋកិច្ចអាហ្វ្រិកខាងលិចបានបញ្ជូនទ័ពអាការបស់ខ្លួនទៅប្រចាំនៅក្នុងប្រទេសសេនេហ្កាលដែលបានពង្រីករួចហើយដែរកងទ័ពរបស់ខ្លួននៅតាមព្រំដែនជាមួយនឹងប្រទេសកម្ពុជា កងទ័ពសេនេហ្កាលបានប្រពៃប្រមានទុកជំនន់ថាគេនឹងសម្រុកចូលទៅក្នុងទឹកដីកម្ពុជានៅយប់ថ្ងៃប្រហ័សនេះនៅក្នុងករណីដែលលោកយ៉ាយ៉ាចាមេសនៅតែបដិសេធមិនព្រមប្រគល់អំណាចទៅឲ្យប្រធានាធិបតីឆ្នាំឆ្នោតលោកអាដាម៉ាបារ៉ូអាដាម៉ាបារ៉ូដែលឈ្នះឆ្នោតប្រធានាធិបតីកម្ពុជាពីខែធ្នូបច្ចុប្បន្ននេះនឹងដែរកំពុងតែជួបការនៅក្នុងទឹកដីសេនេហ្កាលត្រូវស្បាត់ចូលការណំណែងនៅថ្ងៃប្រហ័ស ក៏ប៉ុន្តែដោយសារតែលោកយ៉ាយ៉ាចាមេសបដិសេធមិនចុះចេញពីអំណាចពិធីស្បាត់ចូលការណំណែងដែលត្រូវរៀបចំនៅទីក្រុងបាន់ជូលនៅប្រទេសកម្ពុជាត្រូវរំលាយទៅវិញតាមប្រភពមន្ត្រីស្និទ្ធក្នុងប្រធានាធិបតីឆ្នាំឆ្នោតលោកអាដាម៉ាបារ៉ូទំនងជាស្បាត់ចូលការណំណែងប្រធានាធិបតីនៅស្ថានទូតកម្ពុជានៅក្នុងប្រទេសសេនេហ្កាលជាទីដែលលោកកំពុងតែភៀសខ្លួនជាប់កោនតាំងតែពីថ្ងៃទី15មករាមក ដឹកនាំប្រទេសកម្ពុជាជាង28ឆ្នាំចាប់តាំងពីរដ្ឋប្រហារនៅឆ្នាំ1994លោកយ៉ាយ៉ាចាមេសបានបដិសេធមិនប្រគល់អំណាចទៅឲ្យប្រធានាធិបតីឆ្នាំឆ្នោតនៅក្នុងហេតុផលថាមានភាពមិនប្រក្រតីនៅក្នុងការបោះឆ្នោតនៅថ្ងៃអង្គារកន្លងទៅលោកបានប្រកាសដាក់ប្រទេសកម្ពុជានៅក្នុងស្ថានភាពប្រកាសអាសន្នកងទ័ពកម្ពុជានៅថ្ងៃពុធម្សិលមិញបានបដិសេធមិនលុកដៃអន្តរាគមន៍នៅក្នុងវិបត្តិនយោបាយហើយនឹងសន្យាបើកដៃឲ្យទ
ដែលបានចូលរួមក្នុងការប្រជុំនៅទីក្រុងឡាវ៉ាន់ដែលបានជួបជុំគ្នាដើម្បីស្វែងរកដំណោះស្រាយជាមួយនឹងរដ្ឋាភិបាលនៅប្រធានាធិបតីហើយនឹងរដ្ឋមន្ត្រីសំខាន់ៗរបស់រដ្ឋាភិបាលមួយចំនួនដែលបានលាលែងចេញពីដំណែងជាបន្តបន្ទាប់នៅថ្ងៃប្រហ័សនេះ លោកប្រធានាធិបតីហ្វីលីពីនរ៉ូទ្រីហ្គោឌូតាតេនឹងទៅបំពេញទស្សនកិច្ចអាជាថ្មីម្ដងទៀតនៅប្រទេសចិននៅខែឧសភាដើម្បីចូលរួមកិច្ចប្រជុំកំពូលខ្សែក្រវាត់មួយនិងវិថីអន្តរជាតិមួយនេះគឺជាដំណើរទស្សនកិច្ចលើកទី2ទៅកាន់ប្រទេសចិនចាប់តាំងពីលោកបានកាន់តំណែងជាប្រធានាធិបតីមកដំណើរទស្សនកិច្ចនេះគឺជាការព្យាយាមដកខ្លួនចេញរបស់ហ្វីលីពីនពីដៃរបស់អាមេរិកាំងគួរជំរាបជូនថាកាលពីដំណើរទស្សនកិច្ចលើកទី1ហ
ទាំងរិះគន់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនថែមទៀតផង ជាមិនចាប់ព័ត៌មានអន្តរជាតិនិយាយពីបេក្ខភាពឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកថ្មីប្រចាំអង្គការសហប្រជាជាតិបានថ្លែងថាទីក្រុងវ៉ាស៊ីនតោនមិនអាចបន្ធូរបន្ថយដៃទៅលើការពង្រឹងអនុភាពនៃកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងបានឡើយហើយអាមេរិកត្រូវបដិញ្ញាយ៉ាងមុតមាំថានឹងធ្វើយ៉ាងណាដាក់សម្ពាធឲ្យកាន់តែធ្ងន់បន្ថែមទៀតទៅលើរដ្ឋាភិបាលក្រុងព្យុងយ៉ាងតាមរយៈកិច្ចសហប្រតិបត្តិការជិ
ប្រធានាធិបតីកូរ៉េខាងត្បូងបានចុះហត្ថលេខាជាកិច្ចព្រមព្រៀងរួមនេះបានបន្តថាលោកគីមចុងអ៊ុនមិនខ្វល់ពីអ្វីនោះឡើយហើយលោកនឹងនៅតែបន្តអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរយើងចង់បានត្រូវតែបន្តធ្វើយ៉ាងណាដើម្បីធានាថាយើងកំពុងតែបង្ហាញពីគោលជំហរយ៉ាងច្បាស់ចំពោះកូរ៉េខាងជើង អប្សរាបាននឹងកំពុងចាប់ផ្ដើមដំឡើងស្ពានអណ្ដែតទឹកដើម្បីជំនួសស្ពានហាលដែលចាស់ទ្រុឌទ្រោមហើយចាំបាច់ត្រូវការជួសជុលដែលមានរយៈពេល4ឆ្នាំស្ពានអណ្ដែតទឹកដែលស្ថិតនៅក្នុងកសិនខាងត្បូងស្ពានហាលប្រាសាទអង្គរវត្តនឹងរួចរាល់ក្នុងអំឡុងខែឧសភាខាងមុខហើយនឹងដាក់ឲ្យដំណើរការផងដែរលោកលងកសាអ្នកនាំពាក្យអាជ្ញាធរជាតិអប្សរាលើកឡើងថាស្ពានអណ្ដែតទឹកនេះនឹងត្រូវបានអាជ្ញាធរអប្សរាសិក្សាយ៉ាងម៉
sát ông cô vọt lại. Tại tình hình xâm sát bắt xâm phía, rồi viên nhiệm sơ phá nâng lục lông cô xa. Xong chùm điệp xuống lục lông cô xa bà. Bà, xong chùm điệp xuống bà. Học côn đại lục anh nhạt ai bật chụp bà răng ổn rạ chiệt RFI bàn chụp xâm phía tạm ra dạng xài tù rù sạp nực nông cam bị thi phía như bà chạm thang ngay rồi bỏ bật chụp bà răng nực thang ngay nì bàn. Nước bê chạp chạp khẳng mộng ní anh nhạt thô áp xa ra nâng đã ai đầm nào ca spiên bàn đại tật đảm bày ai phía tì xa cho chiết nâng ổn rạ chiệt bàn thuê đầm nào cho tờ tù xa nà bà sát ổng cổ chùm nô spiên ha đại chạc trột trôm hai trời ca chù chùl. Lúc lông cơ sở, ta spiên bàn đại tật ní ai thì nia bàn nâu sử vật được hiếp đò phía tì xa cho bàn cổng vật nà đáy bàn. บาดเจียนพงษ์ชมส่งทลายอันนกุลดาวดุกชุบบารังอันตรายเจียนได้ปานปลาดาวดุกชมโครงการชลายช่องในขนมอ่าเป็นนิชมส่งจมเรียบผ้าเปลี่ยนอันใดตัดในกระสันโกวัดบาดในขังเล็กอ่านี่คือก่อสร้างร้านแบบใบสำรวจเจียจราจรบงไปตึ๊บปลาดาวสวัสดิ์เทียบจูนดาวเพียวเตจิจอขนมการเพื่อดำน้ำโจเตเซตนาประตามโกวัดโดยเฉพาะจมเนื้อสำคัญในการก่อสร้างเปลี่ยนนี่คือเป็ดป้อนจมวยแต่นั้ง การจุดจุลสเปียนฮาวไฮก็ดับไปบ่มร้าสวัสดิ์พิษบอกเหนียวเตจจอกมังการเพื่อดำน้ำนุกคือเจียจำบองยึดบ้านคัดกู้อังปีทาตาสเปียนนี่นั่งบังโกเมียนปัญหาไว้คลาดได้เต้โครงการอันนี้เมียนมนุษย์ได้จราอันบ่าก็ปัตย์ยึดบ้านเพื่อการศึกษาให้ยึดบ้านเพื่อการไตรจิ้วยึดบ้านเสะตรงจมวันนังคังตรงพ้นบ่อเต้ได้บ้านพนักเปียนนี่มังยืงคือเคยท้าสวัสดิ์พิษคือเจียจำบองให้เหมือนเมียนไว้จะปัญหาไปบ้านการได้เอาพิวติสจอฉลองการสเปียนบันไดตึกนี้ชีบันดาฮซอ
ហើយកិច្ចការងារនេះនឹងចាប់5អនុវត្តនៅពេលដែលស្ពានអណ្ដែតទឹករបស់យើងបានកសាងរួចរាល់បាទស្ពានអណ្ដែតទឹកនេះនឹងអាចធានាបានរយៈពេលយូរទេបាទ ចំពោះស្ពានដែលទឹកនេះជាលក្ខណៈបច្ចេកទេសយើងបានប្រើប្រតិកម្មហៅថាPolyethylene គឺជាជ័រដ៏ស្វិតមួយដែលជាបច្ចេកវិទ្យាទំនើបមួយហើយសម្រាប់រយៈពេលនៃការប្រើប្រាស់ស្ពាននេះគឺអាចប្រើប្រាស់រហូតបានដល់20ឆ្នាំបាទដូច្នេះចំពោះបញ្ហាដែលពាក់ព័ន្ធជាមួយថាតើស្ពាននេះមានសុវត្ថិភាពដែរឬទេក្នុងរយៈពេល4ឆ្នាំចម្លើយគឺថាប្រកបណាស់ស្ពាននេះពិតជាមានសុវត្ថិភាពក្នុងការធ្វើដំណើរសម្រាប់ភ្ញៀវទេសចរចេញចូល
ក៏មានលក្ខណៈការតែក្រើមក្រើមតែខ្លះណាបាទដូច្នេះក្នុងការដើរឬក៏ក្នុងការធ្វើដំណើរឬប្រញាប់អីតិចតួចក៏มันមានបញ្ហាដែរគឺมันអាចឲ្យរអិលដួលมันអាចឲ្យធ្លាក់ចុះឲ្យបានទេបាទហើយបើសិនជាពីស្ពានទៅវិញគឺយើងមានបង្កាំដៃទៅទៀតបាទកម្ពស់នៃបង្កាំដៃមានកម្ពស់ប្រហែលជា 1 ម៉ែត្រជាងបាទ1ម៉ែត្រពីទឹកមានស្ថានភាពនឹងថ្កល់មិនឃ្លីងឃ្លោងទេបាទជាលក្ខណៈបច្ចេកទេសស្ពាននេះគឺធ្លាប់ប្រើនៅលើផ្ទៃទឹកតែមានលក្ខណៈទូលាយមានខ្យល់មានរលកខ្លាំងក៏ប៉ុន្តែសម្រាប់កន្លែងមុខអង្គរវត្តរបស់យើងវិញក៏សិនយើងវិញគឺមានផ្ទៃទឹកស្ងប់ហើយមានដើមឈើព័ទ្ធជុំវិញនៅទីកន្លែងនេះมันមានខ្យល់អីបោកខ្លាំងទេដូច្នេះជាលក្ខណៈបច្ចេកទេសស្ថានភាពផ្ទៃទឹករបស់យើងកាន់តែមានល្អប្រ
ហើយតើតាមរយៈការកែច្នៃបច្ចេកវិទ្យានេះតើតាមរយៈការកែច្នៃបច្ចេកវិទ្យាទំនើបណាមួយទៅបាទ ជាគោលការណ៍ការកសាងការជួសជុលឡើងវិញនៃទីទួលបរាមឬក៏ប្រាសាទបរាមគឺថាយើងត្រូវតែរក្សាឲ្យបានរូបភាពដើម
ហើយត្រូវតែប្រើប្រាស់នៅបច្ចេកវិទ្យាឬក៏រូបមន្តដើមឲ្យបានច្រើនជាទីបំផុតយើងមិនអាចនឹងធ្វើអ្វីដែលជាថ្មីនោះទេបាទដូច្នោះនោះនឹងអាចបាត់បង់សភាពដើមរបស់ស្ពានហើយនឹងបាត់បង់គុណតម្លៃរបស់ស្ពាន លោកឡុងកសោតហេតុអ្វីបានជាតម្រូវឲ្យមានការសង់ស្ពានអណ្ដែតទឹកមិនធ្វើស្ពានអ្វីផ្សេងដូចជាស្ពានដែកឬក៏ស្ពានឈើដែលមើលទៅហាក់មានភាពរឹងមាំជាងបាទ បាទចំពោះសំណួរនេះខ្ញុំសូមជម្រាបថាកាលពីដើមដំបូងឡើយមុននឹងយើងធ្វើការសម្រេចចិត្តសាងសង់ស្ពានអណ្ដែតទឹកដោយប្រើវត្ថុធាតុជ័រស្វិតប៉ូលីថ្លែននេះគឺដោយសារយើងបានពិចារណាទី3ជម្រើសគឺមុនមករួចមកហើយទី1យើងបានគិតអំពីការសាងសង់ស្ពានដោយប្រើប្រាស់ឈើហើយនឹងមួយទៀតគឺស្ពានដែក បាទក៏ប៉ុន្តែយើងបានសិក្សាទៅគឺថាយើងមានការព្រួយបារម្ភអំពីបារម្ភវិជាក្រមទឹកយើងមិនទាន់បានសិក្សាច្បាស់លាស់នៅឡើយទេថានៅក្នុងកសិណនៃអង្គវត្តរបស់យើងមានអ្វីខ្លះនៅខាងក្រោមផ្ទៃទឹកដែលយើងមើលមិនឃើញនោះហើយយើងក៏មិនទាន់មានជំនាញច្បាស់លាស់ក្នុងការសិក្សាអំពីបារម្ភវិជាក្រមទឹកដែរដូច្នេះនេះហើយគឺជាការព្រួយបារម្ភហើយម្យ៉ាងទៀតទន្ទឹមនឹងការព្រួយបារម្ភនេះការកសាងស្ពានអណ្ដែតទឹកដែលធ្វើឡើងពីជាន
ในประเทศกัมพูชาให้นั่งดาวดาวไล่ในรูปเพียบดาวในสถานกบฏอะไรอย่างบ้างบ้านมือตือตุ่มรงตามรูปเพียบวิ่งเคยท่าตุ่มรงฮะโดยจีมีนกันไล่ชอมือเจสเพียบชกสำราอันนั้นเปียดามีนกาดาวตือฮอตหรือว่าชกฮอตนิทอตนู่เองยังเคยท่าตุ่มรงนี้โดยจีปะฮะปะฮะนั่งสปินฮาได้อย่างไม่หลง บ้านนี่คือปฏิบัติการที่ปวดยืงบ้านทุกการศึกษาปีและคณะในตุ่มรุ่งสปอร์ตสปินฮาวให้นั่งสปินแบบตัดบันดาลฟันปวดยืงให้มายางเตี้ยปวดยืงกึศทางตัวใบเชียร์ปีตาเมาส์ในเลยสปินฮาวก็เป็นคลาสมนุษย์เทสจอนักบ้านเพื่อดำเนินไปไปชกสมระกวนกุยเล่นก็ติดเพี้ยซากเนี่ยก็จะเจ๊เนี่ยปีนี้ปีนุ๊กให้ตุ่มตึ้งเนี่ยตุ้งก็มันตามพอตรูในเลยสปินโดยใช้ให้เป็นการเกิดกู้ปีจำนวนนี้ก็บ้านยกจำนวนนี้มองอ่านวัดในเลยสปินแบบตัดบันดาลยืง ดังใบเอาเงี้ยกระไรกุ้ยสำราเงี้ยกระไรโชว์เล็กให้นั่งกระไรไอทอดูปานดาวิมันตุ่มการในการเพื่อดำเนินบ่านั่งมันเอาเงี้ยการคอนเสิร์ตในเลือดสปินบ่านั่นไล่จมปูตุ่มห่มประไว้ให้นั่งตุ่มกลนตุ๊กระบบสปินได้ตั้งนี้วิ่งลูกไอมันเจียบานทีตุ่มห่มระบบสปินระบบเยอะคือเมียนตัดตั้งแบบแมสประไว้เงี้ยปีรอยแมส บ่าเฮ้ยตุ่มงูระบบเวียสเปียนนี่อาจจะตัวบรรทุกน้องมวยไม้กระเรงอาจจะตัวบรรทุกตุ่มงูปีรอยจัดสปีกิโลกรัมบ่าบ่าจังอาจจะตัวบางตุ่มงูคนนะอาจจะสักกิดก็ตะดาลมนุกเยอะเลยอันนั้นอ่ะมันช่อมทางบ้านเป็นลูกเยอะตุ่มงูมวยเนี้ยแปดสิบกิโลกรัมจังน้องเปลือยแต่มวยเปียนนี่อาจจะโตมนุกน้องจำนกเลือดตุ่มมวยตอนแน่จริงบ่าโอ้บ่า ตามการประมาณเมื่อระบอบอาณาธิปไตยตากาดเอาติดจอฉลองสปินบรรดาตะโจตะตุสนาประสาทองโกจีมโนฮาซอนนี้จำนวนไอสปินโบราณลบลงกุศลตาอาจหนึ่งปักปอดอลกำเนินที่ติดจอตะตุสนาประสาทองโกวัดดีบ่า ชมเชื่อเจ้าท่านี่คือเจียจำนวนมวยทำไมบ่าเฮ้ยเจียปิเซ่สำหรับบองโอนเจียบรอดบองยืงเชื่อเจียบบองยืงลูกมึงอาจจะชนะปรามเช่นชมเชื่อเจ้าท่าการแบบดักเลยเป็นแบบตักนี่ทำไมเจียจราจรของการโจทย์เทศนาภาษาอังกฤษว่าเขาเจียจำนวนจะเปลี่ยนทำไมมวยเตี้ยทองได้ยืงดังท่าบองโอนเจียบรอดยืงจังสะละบองเนอไว้แต่ทำไมได้ไฟจะชนะนี่คือเจียจำนวนมวยได้ทำไมได้ไฟก็ปัตย์วิเคราะห์ปัตย์เจียมัชชูบาย มันตามฟังของการจุดจุลเปลี่ยนเท้าบ่อยืดเต้นเอาไปได้เปลี่ยนเท้าแล้วรุ่ยร้อนยืดนั่งดักเปลี่ยนได้ตัดไม่เจงกับเองบ่าจวบคณีแต่นั่งจำนวนพิยุติสจอนี่เป็นกิจการก่อสงกอลตาพิยุติสจอมีนกาการลางชนะที่สำหรับระยะเปลี่ยนจุดมวยไทยดำชนะปีกวนดาวพรหมปีนี้บ่า ขนมระยะเปลี่ยนปีตามใครมวยมาทบนอกไปปัจจุบันนี้เคยทำเป็นการการล่างให้ชมมาส่งจมีท่ามันปีจำนวนเพียวเตจจอสารบชนะปีปอนดับกับมวยมาที่ทำเป็นการการล่างกระเดินกรดบาดได้บ่า บ่าก็เป็นได้สมัยดำชนะนี้เคยทำกำนันมีนเฮยบ่าในแต่มีนบ่าบ่าเคยในแต่มีนบ่าบ่า
ជាទូទៅឃើញថាភ្ញៀវទេសចរជនជាតិចិនជាប់ចំណាត់ថ្នាក់លេខ1ដូចជាឆ្នាំទៅជាដើមក្នុងការមកទស្សនាប្រាសាទអង្គរវត្តហើយក្រសួងទេសចរក៏បានរៀបចំផែនការយុទ្ធសាស្ត្រឆ្នាំ2016-2020ពិសេសការដាក់ចេញនូវសៀវភៅស្ដីពីឆៃណារីឌីសម្រាប់ទេសចរកម្ពុជាព្រមទាំងគម្រោងបង្កើតមជ្ឈមណ្ឌលកម្ពុជាចិនគឺសំដៅត្រៀមទទួលស្វាគមន៍ទេសចរចិនយ៉ាងតិចឲ្យបាន
ប្រធានាធិបតីផតអណត្តអូបាម៉ាបានលើកឡើងពីសំណុំរឿងសំខាន់ៗក្នុងប្រទេសជាគោលមានដូចជាបញ្ហាសេរីភាពសារព័ត៌មានបញ្ហាជនអន្តោប្រវេសន៍យុវជនដែលបានធំដឹងក្តីក្នុងទឹកដីអាមេរិកឬក៏ឧបសគ្គទាក់ទងសិទ្ធិបោះឆ្នោតជាដើមទាក់ទងសេរីភាពសារព័ត៌មានយើងដឹងថាលោកត្រាំមិនពេញចិត្តក្រុមអ្នកសារព័ត៌មានប្រមាណទេសប៉ុនជាក់ស្ដែងមួយខែមុនពេលបោះឆ្នោតប្រធានាធិបតីលោកត្រាំបានគម្រាមប្តឹងសារព័ត៌មានញូវយ៉
ដែលលោកគិតថាបានកាន់ជើងបណ្ណាឬក៏ក្រុមណាទី ជាប្រតិកម្មតបនឹងលោកត្រាំម្សិលមិញលោកអូបាម៉ាបានរំលឹកឡើងវិញថាសេរីភាពសារព័ត៌មានមានសារៈសំខាន់ក្នុងដំណើរការប្រទេសជាតិតកតងរឿងអន្តរប្រវេសន៍វិញលោកអូបាម៉ាមិនចង់ឲ្យលោកត្រាំដែលមានជំហរប្រឆាំងជនអន្តរប្រវេសន៍ខុសច្បាប់ធ្វើការរើសអើងឬក៏ធ្វើអ្វីហួសហេតុពេកចំពោះជនទាំងនោះទេពិសេសចំពោះជនអន្តរប្រវេសន៍ដែលបានចូលមកនៅសហរដ្ឋអាមេរិកតាំងពីវ័យក្មេងមកហើយគ្មានក្រដាសស្នាមត្រឹមត្រូវ បើមានអ្វីប៉ះពាល់ដល់យុវជនដែលធំដឹងក្តីនៅអាមេរិកដែលជាពលរដ្ឋអាមេរិកពិតប្រាកដលោកអូបាម៉ាប្រាប់ថាលោកនឹងចេញមុខជាសាធារណៈមិនខានលោកអូបាម៉ាចង់បង្ហាញលោកត្រាំក៏ដូចជាពលរដ្ឋអាមេរិកថាទោះជាចាប់ពីថ្ងៃស្អែកនេះទៅលោកលែងធ្វើជាប្រធានាធិបតីក្តីក្នុងនាមលោកជាពលរដ្ឋមួយរូបលោកក៏ត្រូវតែមានសិទ្ធិសង្កេតមើលការដឹកនាំរបស់មេដឹកនាំថ្មីដែរក្នុងនាមជាពលរដ្ឋលោកមានសិទ្ធិតវ៉ាមានសិទ្ធិមិ
ក៏មានបញ្ហាក្រៅស្រុកផងដែរមិនថាអញ្ចឹង ពីបញ្ហារុស្ស៊ីឬក៏តំបន់ដើមបូព៌ាបញ្ហាអ៊ីស្រាអែលប៉ាឡេស្ទីនលោកអូបាម៉ាដឹងច្បាស់ថាលោកត្រាំមានទំនោរទៅរុស្ស៊ីទៅរុកប្រធានាធិបតីពូទីនលោកអូបាម៉ារំលឹកថាប្រកាសហើយដែលអាមេរិកត្រូវការទំនាក់ទំនងល្អជាមួយរុស្ស៊ីប៉ុន្តែរុស្ស៊ីបានឈ្លានពានអ៊ុយក្រែនអញ្ចឹងហើយទើបបានជាមានតនកម្មប្រឆាំងរុស្ស៊ីឡើងលោកអូបាម៉ាមិនចង់ឲ្យលោកដូណាល់ត្រាំយកលេសផ្សះផ្សាជាមួយរុស្ស
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីសម្រាប់លោកអូបាម៉ាដើម្បីអាណានិគមជនជាតិស៊ីហ្វមិនមែនជាដំណោះស្រាយសន្តិភាពសម្រាប់ភាគីទាំងពីរក្នុងការបង្កើតរដ្ឋសន្តិភាពទេសផុនដូច្នេះហើយលោកត្រាំត្រូវតែមានរឿងនេះឲ្យមែនទែនអ៊ីស្រាអែលប៉ាឡេស្ទីនជាបញ្ហាខ្លាំងកកុះគ្រប់ពេលវេលា លោកអូបាម៉ាបានផ្ដល់ដំបូន្មានបែបយ៉ាងថាគេមិនត្រូវស្ដាប់តែមនុស្សដែលគ្រប់គ្រងកំណត់ខ្លួននោះទេពេលដែលលោកត្រាំត្រូវធ្វើជាប្រធានាធិបតីការពិតនឹងធ្លាក់នៅចំពោះមុខនិយាយរួមដំបូន្មានលោកអូបាម៉ាចំពោះលោកត្រាំគឺដើម្បីកុំឲ្យលោកត្រាំធ្វើអ្វីហួសហេតុដោយដែលលោកត្រាំធ្លាប់បានសន្យាមុនពេលជាប់ឆ្នោតប៉ុន្តែរវាងអូបាម៉ានិងត្រាំរវាងបកប្រជាធិបតេយ្យដែលផុតអាណត្តិនិងបកសាធារណរដ្ឋដែលត្រូវជួលកាន់អ
បើមើលតាមការជាក់ស្ដែងលោកត្រាំអាចមានទឹកមាត់ប្រៃក្រាន់បាល់ជាក់ស្ដែងលោកធ្លាប់បានគម្រាមមេក្រុមហ៊ុនធំៗពិសេសមេដឹកនាំសហគ្រាសក្រុមហ៊ុនពហុជាតិដាក់សម្ពាធឲ្យក្រុមហ៊ុនទាំងនេះបង្កើតការងារឲ្យពលរដ្ឋអាមេរិកបានធ្វើលោកដូណាល់ត្រាំមិនចង់បង្ខំពលរដ្ឋឲ្យបង់ថ្លៃការធានារ៉ាប់រងទេសភ័ណ្ឌព្រោះថាវាអាចជាចំណាយខ្ពស់សម្រាប់មនុស្សមួយចំនួនខណៈពួកគេមានជម្រើសមានសិទ្ធិបដិសេធការបង់
ប្រទេសកម្ពុជាបានសម្រេចពង្រឹងសកម្មភាពរកស៊ីនៅអាមេរិកក្រុមហ៊ុនអាម៉ាហ្សូនវិញក៏បានប្រកាសបង្កើតការងារប្រមាណ 100,000នៅសហរដ្ឋអាមេរិកដែរអគុណសូលីណាសម្រាប់បទអន្តរកម្មនៃថ្ងៃនេះ ខ្សែភាពយន្តខ្មែរខ្នាតធំដែលមានបញ្ចូលក្បាច់គុនលបកតោខ្មែរជាលើកដំបូងបានចាក់បញ្ចាំងជាលើកដំបូងសម្រាប់ក្រុមការងាររបស់ខ្លួនបានទស្សនាកាលពីព្រឹកថ្ងៃទី15ខែមករានេះនៅឯរោងភាពយន្តលីជិនស៊ីធីមលក្នុងក្រុងភ្នំពេញនៅក្នុងថ្ងៃចាក់បញ្ចាំងសម្រាប់ក្រុមការងារផ្ទៃក្នុងរបស់ខ្លួននេះទាំងផលិតករនិងតួសម្ដែងភាគច្រើនរំពឹងទុកជាមុនថាខ្សែភាពយន្តខ្នាតធំដែលមានបញ្ចូលក្បាច់គុនលបកតោខ្មែរជាលើកដ
ចាប់ពីម៉ោង 8:00 យប់នេះតទៅលោកអ្នកនេះនៅបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំង កម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងបានមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7:00 ព្រឹកស្អែក សូមអរគុណសូមជម្រាបលា